លេងពេលប្រឡងលេងចឹងទៅអ្នកគ្រូកាកែទៀតដែរលេងអត់ទៅតែលាន x ដល់ x ការ៉េបាទបិទវងចោលមកអូខេបាទហ្នឹងហើយបាទហ្នឹងហើយបាទមករូបមន្តចាំឲ្យវិញដាក់សោមកអរតែរូបមន្តអេខតរសូមជំនួសចំនួនខែអ៊ូសរោអេនេះបូកមកតែនេះមកយើងហែសរសេរលីមីតអេខតរអ៊ូសរោអេនេះបូកមកលីមីតអេខតរអ៊ូសរោແນ່ນຄັນດາຊິລູກໂຄເຊນໃສ່ໂຈລູກຄົມເຄຍອ່າມາເດຈຸບສັນຈັກລະເຈໄຣດັກສົ່ງມາດັກສົ່ງຫມໍກໍໄດ້ຈັງກໍໄດ້ຈັງໃສ່ໄວ້ຈັງໃສ່ຊິຖ້າຢູ່ອາເຊລີມິດນັ້ນໃຫ້ເດຊິກໍໄດ້ບາຍຢູ່ຈັງໃສ່ແຈມືຈັງຢູ່ອາອີກໄຣຍິງຢູ່ສົ່ງໂຕຫມໍດັກຖ້າອາກາຍນີ້ຄືດັກຖ້າດອກອັນນັ້ນកាលនេះគឺដកសូនសូនមកណាបាទអូហ្នឹងហើយបាទតែទៀតគឺយើងសេដាក់លីមីតពេជ្រដកសូនបានខុសលីមីតពេជ្រដកសូនតែចាំត្រូវវិញបាទថាសេយើងមកមកពេជ្រដកសូនហើយយើងជួយហ្មងបើសេចេះត្រូវមិនអាចមកទេអើមកណានេះអូម៉ាលីមីតអេខិតទៅសំបោអេការ៉េដល់លីមីតអេខិតទៅសំបោលាន់ទេអើចឹងគេបានឯងសូរឯងដកហើយលីមីតនេះគឺដល់ម្ដងចឹងចេញមកអូម៉ាឬក៏ផ្នែកជើងសរសេរជើងសរសេរនេះបាទចាំដាក់យកដល់ថាយកតានេះហើយផ្នែកបងដាក់ឲ្យឆេងពីនេះគឺអត់ត្រូវទេ
លោកលោកស្រីនៃនាងកញ្ញាជាទីមេត្រីបើសិនជាមានបំណងចង់ឧបត្ថម្ភដល់ Channel យើងខ្ញុំសូមឧបត្ថម្ភតាមគណនីខាងក្រោមដូចនៅក្នុងវីដេអូនេះបាទអរគុណ